ត់មួយប្អូនធ្វើឲ្យដល់ទីបញ្ចប់មើលអង្ការកុំរៀនចិត្តអាក្រក់ ចារឹកថោកទាប មួយថ្ងៃនេះក៏មិនណយដែរបើជាមួយប្រុសខ្ចីវិញណាអត់ល្អទេបើជាមួយប្អូនឯងសុំល្អណាស់ គៀបអ្នកលេងហ៎ អត់ទេអត់សួរខ្លួន ហើយប្រមួយមកលេងកូនហ្គោលលេងអីនេះហើយអត់មកលេងមកអីអត់មកមកសប្បាយអស់មួយខ្ញុំចឹងថៃ ឈូក៏បានក៏ដៅខ្លួនមកលឺខ្ញុំក៏ងួលសលេង អើហើយផ្ដាសាយប្រហែលថ្ងៃហើយមិនក៏មិនព្រមរមមើលអីថែរក្សាសុខភាពខ្លះអញ្ចឹង បងមានអ៊ីកូរ៉ៃផងមកសុំតិចមកបង ថ្ងៃនេះសុំអញរហូតចេះទិញខ្លួនឯងឯង អាយអូស្ដាយល ឥឡូវថ្លៃហើយបាត់បង់ជីវិតថ្ងៃយកណា វាកោឈឺផ្ដាសាយដល់ថ្នាក់បាត់បង់ជីវិតហ៎បង ណែកំលេសើមួយជំងឺយើងមើលឃើញឯងមានលុយអត់ចេះទិញឯងហើយយកកម្រិះជាមួយនឹងអាផលិតផលដែលជួយខ្លួនឯងហ្នឹងណា ជួបវាថ្លៃធ្វើម៉េច អូយផ្ដាសាយយើងនិយាយមែនដាក់ទៅ តែការនឹងឯងទិញ ទិញទៅអីចាំសុំមួយថ្ងៃប្រើទៅត្រីដាក់ទៅ ណែខ្ញុំអត់មានឲ្យនឹងឯងបានរហូតទេណាជាស្រ័យអញក៏ចេះខ្លាចថ្លៃដែរប៉ុន្តែអញអញស្លាញ់សុខភាពជាងបោះឯងបាត់បង់សុខភាពឯងបាត់បង់អីគ្រប់យ៉ាងឯងមានលុយក៏អត់មានក្តីសុខដែរហើយចុះនេះមកឈុតគេតែ100ជាងតា ចូលវាមានតន់ដល់ថ្នាក់ចូលពេទ្យណាបង អត់មានតន់ចូលពេទ្យចាំឯងអត់មានអត់ចាំឯងអត់មានអីក៏ដោយឯងប្រើឯងធ្វើម៉េច អឺចាំគិតតាមហ្នឹងទៀត អត់មានចាំគិតតាមនឹងមួយទេ ចិត្តអាក្រក់កំណាញ់ជាមួយប្អូននេះខ្ញុំឆ្ងល់មួយឯង អត់ទេអញឈប់ឲ្យប្រើឲ្យបោះឲ្យអត់ទិញប្រើអញអត់ដឹងទេលុយដើរលេងមានផឹកស៊ីបនភឿនពួកម៉ាក់មួយថ្ងៃមួយថ្ងៃ share គ្នាភេភេក្មេងៗប្រុសប្រុសភេពួកម៉ាក់ពួកអី ចាំឲ្យបញ្ជាក់ភេប្រុស បញ្ជាក់ឲ្យច្បាស់ថាខ្លួនឯងបានធ្វើអីគេខ្លះហើយមានអានេះនៅក្នុងមួយឈុតក្នុងដៃហើយធ្វើអីបានគ្រប់យ៉ាងហើយចង់ធ្វើការមួយថ្ងៃ2ដល់10ម៉ោង24ម៉ោង48ម៉ោងគឺឲ្យប្រើបានទាំងអស់ ងំធ្វើប្រុសបាច់ដេកไปพูดអីទេចាំ ដេកក៏បានអត់ដេកក៏បានប៉ុន្តែនៅមានកម្លាំងក្នុងការធ្វើការឲ្យឃើញបងមកលេងវាយកូនហ្គោលលេងកីឡាលេងអីមកស្រឡាញ់ហ៎ ខ្ញុំកាត់មកនេះថាតែស្អីខ្ញុំក្អកក្អកចឹងមិនមានអ៊ីក្រីងដាក់រៀបសួតរៀបអីកទេវាជាលឿនចឹងណាសុំតិចណាមកឈុលធ្វើបត់មួយប្អូនធ្វើឲ្យដល់ទីបញ្ចប់មើលអង្ការកុំរៀនចិត្តអាក្រក់ ចារឹកថោកទាប មួយថ្ងៃនេះក៏មិនណយដែរបើជាមួយប្រុសខ្ចីវិញណាអត់ល្អទេបើជាមួយប្អូនឯងសុំល្អណាស់អូតែសាក់សិតរបស់គេដាក់ឲ្យគឺជាហ្មងថ្ងៃមុននេះខ្ញុំលួចបងឯងបានពាក់កណ្ដាលពាក់កណ្ដាលដាក់ឲ្យឡើងបាត់ក្តៅខ្លួនទៅនៅគ្រាន់តែលឺថាក្តៅខ្លួនភ្លាមខ្ញុំរត់ធំការហ្មងនិយាយមែន មែន បងកាយនេះអ៊ីកូរ៉ាយោដាក់តែប្លូអ៊ី មកដល់សិតតែល្អមកកែមកអីឥឡូវកម្លាំងខ្លាំងក្លាមមួនធ្វើអីអត់សូវងាយងាយហត់ចឹងចេះឆ្ងល់ប្រាប់តែតែប្រើអីក៏ដែរនៅតែអត់ព្រមទិញប្រើឥឡូវតែខ្លាចថ្លៃឥឡូវសុខភាពហើយជាមួយនឹងអឺលុយហ្នឹងពេលដែលហើយងាប់បាត់ហើយបានចាយលុយហ្នឹងអត់ គិតដល់ងាប់បងបង អេគេទុកគេសួរឥឡូវគេសួរហែងហើហើយរវាងស្លាប់ហើយនឹងដល់នៅចាយចាយនៅសល់ជីវិតចាយលុយឲ្យយកណែតែហែងងាប់បាត់ហើយមានបានលុយចាយដោយសារឯងកម្រីពេកហ្នឹងហើយរកបានមកពេលច្រើនតែឯងទុកលុយដើរលេងអត់ប្រយោជន៍ពេលមកទិញអ៊ីកូរ៉ៃមួយឈុត100ជាងធុញខ្លាចរិះថាំឥឡូវសួរថាឯងបើឯងមានសុខភាពហើយមានកម្លាំងណាទៅធ្វើការងារគិតឲ្យច្បាស់មើលឯងអត់លុយមិនក៏ដោយឯងសុខចិត្តតឹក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 យកអ៊ីកូរ៉ៃមកហើយបើឯងមានកម្លាំងធ្វើការតាមក្រោយ ខ្ញុំទិញហ្មងតោះខ្ញុំខ្ជិលហើយខ្ញុំចង់និយាយខ្ញុំនឹងទិញហើយ ស្មាទិញតពីអញបើដាច់ដើមចឹងទៀត ខ្ញុំនឹងទិញហើយពីព្រោះអីវាត្រូវបងឯងនិយាយចឹងខ្ញុំភ្ញាក់ខ្លួនណាមានអារម្មណ៍មួយថាសុខភាពយើងនៅតែសំខាន់ជាង តម្លៃនោះហើយគេថាថ្លៃហើយ ខ្ញុំនឹងទិញហើយអស់មួយឈុតខ្ញុំទិញ មីចោ